ាទសូមគោរពនឹងជំរាបសួរប្រិមិត្តកំពុងតែតាមដានការផ្សាយផ្ទាល់របស់ក្រុមការងារ Post New Media បាទគឺគណៈពេលនេះក្រុមការងារយើងខ្ញុំកំពុងតែស្ថិតនៅក្នុងសាលាបឋមសិក្សាជំពូវ័នបាទគឺក្រុមការងារយើងខ្ញុំកំពុងតែធ្វើសេចក្តីនៃការផ្សាយផ្ទាល់ហ្នឹងបាទគឺគណៈពេលនេះបាទខាងលោកគ្រូអ្នកគ្រូក៏ដូចជានាយកសាលាជំពូវ័នបានស្នើសុំបាទរថយន្តបាទបាញ់ទឹករបស់អង្គភាពលេខ711បាទគឺមកបាញ់ទឹកដាក់លើដំបូលដើម្បីរសារតែមានអាកាសធាតុក្តៅពេកប្រិមិត្តរសារតែមានអាកាសធាតុក្តៅពេកអញ្ចឹងទៅទើបបាទខាងលោកគ្រូអ្នកគ្រូក៏ដូចជាលោកនាយកសាលាចម្ពោះវ៉ាំផ្ទាល់បាទសាលាបឋមសិក្សាចម្ពោះវ៉ាំផ្ទាល់គឺគាត់បានស្នើសុំបាទរថយន្តបាទបាញ់ទឹកបងអង្គភាពលេខ711ហ្នឹងគឺមកបាញ់លើដំបូលក៏ដូចជាដីដើម្បីឲ្យវាមានអាការៈមិនស្រួលហើយនេះគឺជាទស្សនវិជ្ជារួមដែលក្រុមការងារ Post New Media កំពុងតែធ្វើសេចក្តីរាយការណ៍បាទចេញពីបាទក្នុងសាលាបឋមសិក្សាជំពូវ័នផ្ទាល់តែម្ដងប្រិមិត្តបាទហើយនេះគឺជាទស្សនវិជ្ជាបាទបាទហើយនេះគឺជាទស្សនវិជ្ជារួមនៃក្រុមការងារ Post New Media កំពុងតែធ្វើសកម្មភាពការបាទផ្ទាល់បាទចេញពីក្នុងសាលាបឋមសិក្សាជំពូវ័នតែម្ដងប្រិមិត្តបាទហើយនេះគឺដោយសារតែមានអាកាសធាតុក្តៅពេកប្រិមិត្តបាទប្រិមិត្តដឹងស្រាប់ហើយគឺចាប់ពីមួយថ្ងៃទៅមួយថ្ងៃគឺអាកាសធាតុនឹងគឺប្រែប្រួលខ្លាំងមែនទែនបាទគឺកម្ដៅថ្ងៃក៏កាន់តែឡើងបាទកម្ដៅថ្ងៃក៏កាន់តែឡើងបណ្ដាលឲ្យពិសេសគឺក្មេងៗប្រឈមមុខបាទនឹងសុខភាពបាទមែនទែនប្រិមិត្តទាំងដូចនេះហើយខាងសាលាគាត់បានមកស្នើសុំបាទស្នើសុំក៏ដូចជាបាទសំណូមពរដល់ខាងរថយន្តបាញ់ទឹករបស់អង្គភាពលេខ711ហ្នឹងគឺមកជួយបាញ់បាទដើម្បីឲ្យសើមដូចជាដំបូលដូចជាដីបាទដើម្បីការពារដល់សុខភាពរបស់សិស្សានុសិស្សដែលគាត់បានរៀនបាទរៀននៅក្នុងសាលាបឋមសិក្សាជំពូវ័ននេះផ្ទាល់តែម្ដងប្រិមិត្តបាទសូមជួយแชร์បន្តផងហើយនេះគឺជាបាទល្អមែនទែនប្រិមិត្តបាទគួរកត់សរសើរមែនទែនបាទគួរកត់សរសើរមែនទែនហើយបាទនេះគឺជាដំណោះស្រាយមួយយ៉ាងល្អដើម្បីការពារដល់សុខភាពបាទរបស់សិស្សានុសិស្សដែលគាត់បានដែលគាត់កំពុងរៀនស្ថិតនៅក្នុងបរិវេណសាលាបឋមសិក្សាបាទជំពូវ័ននេះផ្ទាល់តែម្ដងបាទប្រិមិត្តបាទបាទប្រិមិត្តនេះគឺជាទស្សនវិជ្ជាដែលក្រុមការងារយើងខ្ញុំបាទកំពុងតែធ្វើសកម្មភាពការផ្ទាល់បាទចេញពីក្នុងសាលាបឋមសិក្សាជំពូវ័នបាទហើយនេះគឺជាទស្សនវិជ្ជាសាសានុសិស្សបាទដែលបាទកំពុងតែចោមរុំមើលហើយក៏គ្នាក៏មានអារម្មណ៍ថាសប្បាយរីករាយផងដែរអូនពូសុំមួយក្តៅក្តៅហ៎ហើយពីមានឡានបាញ់ទឹកមកសប្បាយចិត្តទេហ្នឹងអូខេអុយថ្នាក់ទីម៉ានហើយហ្នឹងអូខេបាទប្រិមិត្តអីនេះក៏ដូចជាបាទសិស្សានុសិស្សរបស់គាត់បាទសួរគាត់ថាគាត់ក្តៅដែរប្រិមិត្តបាទប្រហែលទៅមិនបាច់តែគាត់សម្រាប់ក្រុមការងារខ្ញុំបាទហ្នឹងក៏បាទខ្ញុំបាទក៏ក្តៅបាទក្តៅមិនតែធ្វើម៉េចបាទយើងតែការទៀតយើងទៅបាទទូទាត់បាទហើយប្រិមិត្តជួយแชร์បន្តផងបាទជួយแชร์ផងនេះគឺជាទស្សនភាពបាទហើយគឺល្អមែនទែនបាទដែលខាងសាលាគាត់រកវិធីដំណោះស្រាយបាទដើម្បីឲ្យសិស្សានុសិស្សបាទបានថាគេមានសុខភាពបាទរបស់សិស្សានុសិស្សដែលគាត់កំពុងតែសិក្សា
នៅក្នុងបរិវេណសាលាបាក់បាក់ធម្មសិក្សាចម្ពោះវត្តតែម្ដងបាទប្រិមិត្តបាទបាទប្រិមិត្តសូមជួយ share ផងហើយនេះគឺជាទិដ្ឋភាពបាទក្រុមការងារ Post New Media កំពុងតែធ្វើសកម្មភាពការបាទចេញពីក្នុងសាលាបាទធម្មសិក្សាចម្ពោះវ័នបាទដែលនេះគឺជាដំណោះស្រាយដ៏ល្អបំផុតបាទគឺជាដំណោះស្រាយដ៏ល្អបំផុតដែលខាងសាលាគាត់បានស្នើសុំទៅដល់ខាងរថយន្តបាទរបស់អង្គភាពលេខ711ដែលបានបាទមកបាញ់ទឹកបាទដាក់លើដំបូលសាលាក៏ដូចជាដាក់ដីដើម្បីឲ្យត្រជាក់បាទដើម្បីឲ្យត្រជាក់ដើម្បីការពារសុខភាពបាទរបស់សិស្សានុសិស្សដែលគាត់កំពុងតែសិក្សានៅក្នុងបរិវេណបាទទីតាំងសាលាផ្ទាល់តែម្ដងបាទប្រិមិត្តអូអូគ្នាអូនអូគ្នាអូនអូណូនបាទប្រិមិត្តសូមជួយ share បងហើយនេះគឺជាដំណោះស្រាយដ៏ល្អបំផុតបាទសម្រាប់ជួយទប់ស្កាត់ដល់កម្ដៅដែលធ្វើឲ្យមានបញ្ហាប៉ះពាល់ក៏ដូចជាបាទប៉ះពាល់ដល់សិស្សានុសិស្សដែលគាត់កំពុងតែសិក្សានៅក្នុងសាលាបឋមសិក្សាចម្ពោះវ័ននេះតែម្ដងបាទប្រិមិត្តហើយនេះគឺជាទិដ្ឋភាពបាទដែលក្រុមការងារយើងខ្ញុំកំពុងតែធ្វើសកម្មភាពការផ្ទាល់បាទផ្ទាល់គឺចេញពីបាទបរិវេណបាទក៏ដូចជាទីតាំងនៅក្នុងសាលាបឋមសិក្សាបាទចម្ពោះវត្តនេះតែបងប្រិមិត្តបាទបាទប្រិមិត្តបាទនេះគឺជាទិដ្ឋភាពបាទក្រុមការងារយើងខ្ញុំកំពុងធ្វើសកម្មភាពការបាទផ្ទាល់បាទចេញពីក្នុងបរិវេណសាលាបឋមសិក្សាចម្ពោះវត្តនេះតែម្ដងបាទឥឡូវនេះយើងឃើញថាបាទសិស្សានុសិស្សក៏គាត់រីករាយសប្បាយចិត្តបាទនៅបាទការបាញ់ទឹកដើម្បីឲ្យត្រជាក់បាទនេះផងដែរសូមតែក្រុមការងារយើងខ្ញុំមកក្រោយពីបាញ់ទឹកនេះហើយក៏បាទមឈរក៏មានថាសភាពត្រជាក់ផងដែរប្រិមិត្តបាទសូមជួយស្ទាបផងហើយក៏បញ្ជាក់ទីតាំងម្ដងទៀតដែលទីតាំងនេះគឺស្ថិតនៅក្នុងបរិវេណសាលាបឋមសិក្សាចម្ពោះវ័នបាទចម្ពោះវ័នផ្ទាល់តែម្ដងបាទហើយបាទនេះឡើងហ្នឹងគឺគេថារថយន្ត
បាទរបស់អង្គភាពលេខ711បាទគាត់ហើយនឹងពិសេសក្រុមការងារបាទគាត់កំពុងយកចិត្តទុកដាក់បាទក្នុងការបាទបាញ់បាទទឹកដើម្បីឲ្យត្រជាក់បាទដើម្បីពិសេសយើងធ្វើនេះដើម្បីការពារសុខភាពរបស់បាទសិស្សានុសិស្សបាទរបស់សិស្សានុសិស្សដែលគាត់កំពុងតែសិក្សាបាទនៅក្នុងបរិវេណសាលាបាទនេះផ្ទាល់តែម្ដងប្រិមិត្តបាទបាទបាក់ទាំងណាទៅណាបាទប្រិមិត្តនេះគឺជាទស្សនវិជ្ជារួមបាទក្រុមការងារ Post New កំពុងតែធ្វើសកម្មភាពបាទផ្ទាល់តែម្ដងបាទប្រិមិត្តបាទជាអូនជាអេណងបាទប្រិមិត្តបាទនេះគឺជាទស្សនវិជ្ជាបាទហើយគឺជាសាស្ត្រានុសាសន៍បាទគាត់កំពុងតែបាទមានអារម្មណ៍សប្បាយចិត្តដែរដោយសារមានតិចប្រិមិត្តអត់ថាមានអារម្មណ៍ថាតិចជាងមុនបាទគ្រាន់តែបាញ់ទឹករួចបាទប្រិមិត្តបាទបាទយើងចាក់ខាន់ចាក់ខាន់នេះពីនេះបាទប្រិមត្តសូមជួយស្ ياب ផងហើយក៏ដូចជាជួយលើកទឹកចិត្តបាទដល់បងបងដែលជាក្រុមការងារក៏ដូចជាលោកគ្រូបាទអ្នកគ្រូដែលបង្រៀនក៏ដូចជាលោកនាយកសាលាបាទនៅសាលាបឋមសិក្សាចំពោះវត្តផ្ទាល់បាទហើយក៏ដូចជាបងបងរបស់អង្គភាពបាទរបស់អង្គភាពលេខ711បាទដែលគាត់បាទមកជួយបាទក្នុងការបាញ់ទឹកដើម្បីឲ្យមានថាបាទដោយសារការធាតបាទប្រិមិត្តដឹងហើយការធាតគឺរាល់ថ្ងៃនេះគឺចាប់ពីមួយថ្ងៃទៅមួយថ្ងៃគឺកម្ដៅកើនឡើងរហូតបាទអញ្ចឹងទៅនេះគឺជាដំណោះស្រាយដ៏ល្អបំផុតបាទគឺជាដំណោះស្រាយដ៏ល្អបំផុតសម្រាប់ការទប់ស្កាត់បាទខ្លាចមានបញ្ហាដល់សាសានុសិស្សបាទដោយសារកម្ដៅអញ្ចឹងទៅខាងលោកគ្រូអ្នកគ្រូក៏បានស្នើសុំទៅដល់អង្គភាពលេខ711ដើម្បីឲ្យបាទបាញ់ទឹកដើម្បីឲ្យមានការធាតត្រជាក់បាទត្រជាក់ចាចាចាមឡានមឡានទៅមកទេអូមឡានអស់មែនមើលចូលនេះខ្ញុំជិលចូលហើយកណ្ដៅឆ្លាក់កណ្ដៅទូរស័ព្ទវានេះឡាយរបស់មកអរិហេតាមនេះអត់ទៅប៉ុណ្ណាប៉ុណ្ណាឡើងស្រុកតែមកដល់ហើយ
នៅទីយើងចំឆៅអស់មួយចុះចុះនេះតែនេះបាទប្រិមិត្តបាទសូមបញ្ជាក់ផងដែរទស្សនភាពដែលក្រុមការងារយើងខ្ញុំកំពុងធ្វើសកម្មភាពការបាទផ្ទាល់ហ្នឹងបាទគឺស្ថិតនៅក្នុងបរិវេណនៃសាលាបឋមសិក្សាជំពូវ័នបាទជំពូវ័នដែលខាងសាលាក៏ដូចជាលោកនាយកលោកគ្រូអ្នកគ្រូលោកនាយករងបាទគាត់បានស្នើសុំបាទទៅដល់អង្គភាពបាទរថយន្តបាទបាញ់ទឹករបស់អង្គភាពលេខ711បាទគឺគាត់បានបាទស្នើសុំដើម្បីបាញ់ទឹកអមីការពីទប់ស្កាត់នៅកម្ដៅដែលកើនឡើងជារៀងរាល់ថ្ងៃហើយក៏ដូចជាគិតពីដល់សុខភាពបាទរបស់សាសានុសិស្សបាទរកកំពុងតែសិក្សាបាទនៅក្នុងបរិវេណសាលាបឋមមកសិក្សាជំពូវ័ននេះតែម្ដងហើយនេះគឺជាទស្សនវិជ្ជារួមនៃក្រុមការងារយើងខ្ញុំកំពុងធ្វើសកម្មភាពការបាទផ្ទាល់បាទផ្ទាល់តែម្ដងបាទប្រិមិត្តបាទប្រិមិត្តមិញហ្នឹងគឺបាញ់អស់ម្លានហើយឡើយហ្នឹងគឺខាងក្រុមការងារបាញ់គាត់ទៅយកទឹកបាទបន្ថែមទៅប្រិមិត្តបាទបន្ថែមទៅសារបាញ់ឲ្យគ្រប់បាទគឺយកបន្ថែមទៀតបាទប្រិមិត្តបាទហើយឡើយនេះគឺបាទបាទអរគុណច្រើនមែនទែនបាទប្រិមិត្តរកការតាមដានទស្សនាក៏ដូចជាការគ្រប់គ្រងបាទរកការផ្សាយផ្ទាល់របស់ Page Host News បាទហើយព័ត៌មានលម្អិតផ្សេងទៀតក្រុមការងារយើងខ្ញុំនឹងផ្សាយបន្តទៀតបាទនៅលើ Page Host News ម្ដងបាទគណៈពេលនេះខ្ញុំបានវាសនាបាទតំណាងអង្គភាព Host News India បាទសូមអរគុណច្រើនមែនទែនបាទនឹងចំពោះការគ្រប់គ្រងបាទរកការផ្សាយផ្ទាល់របស់ Page Host News បាទហើយក្រុមការងារយើងខ្ញុំសូមអរគុណច្រើនសូមមកបញ្ចប់បាទការ Live បាទត្រឹមតែប៉ុណ្ណេះបាទអរគុណច្រើនរកការតាមដានរបស់ណាអរគុណច្រើនប្រិមត្តបាទ